គារគេប្រកាសលោកអ្នកមកទទួលតែនេះកូនកណ្ដាប់ចាលេងមិនប្រកាសទេខ្ញុំលេងនៅម្ដងដងនេះឯងបើគេទៀនពោះខ្ញុំមកហើយអញ្ចឹងតែលេងពីអ្នកតាអើអើនឹងចាប់ផងណាបាទណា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 
តែមានការក៏ដឹងថានេះថ្នោតជាអ្នកបាក់ដានរបស់លោកអានរងបាយអាពេលលីមួយតើមួយជំទាវមកអាថ្នោតបងដូននិងបងម្លាញ់មិនទាន់ដឹងអីណាថាអាថ្នោតទៅទទួលដំណើរជាអ្នកថៃស៊ុំមួយទៀតនោះអាប៉ាមិនដឹងអីមកលេងកុហកដល់គ្នាមកអត់ទៅហើយនោះនេះបើគេចាប់បានវិញអាថ្នោតអាយនឹងមិនទាន់ចង់ឈប់ទៀតមែនទេបានមិនដឹងនឹងឈប់ជាដាច់ខាតគេកុំតែមកទេណាពួកនេះលេតឡើងខូចអស់ទៅហើយកាយនេះណាចាំមើលតែខ្លួនឯងវិញទៅដឹងហើយនោះឯងមកដល់ហើយឯងឃើញទេតែបែកសេះខៃនេះមើលយូរៗទៅកាន់តែដូចនេះខ្លាចឡើងណាតែថ្ងៃនេះយើងក៏ឃើញគេមកជាមួយលោកអានវិញហើយដែរឃើញណាណៃទេឃើញហើយខ្ញុំឃើញហើយតែដឹងនេះខ្លាចទៅជាមួយនឹងលោកគ្រូតែណាមិនជុំសំអញ្ចឹងទេសួស្ដីសួស្ដីចាមកតាមមកហើយលោកអានាវិញសូមអរគុណដែលត្រូវបានផ្ញើបាច់ការទៅឲ្យខ្ញុំមែនទេមីងមកត្រួតស្គាល់ជាស្និទ្ធភាពហើយពេលមានជំងឺត្រូវតែបារម្ភខ្ញុំចឹងហើយសូមលោកផងចុះព្រោះមិនបានយកទៅអស់ដឹកខ្លួនដែរអោមិនអីទេប៉ុន្តែគឺជាប្រកបណាស់ទៅហើយតែថ្ងៃនេះចង់រំខានលោកនាំទៅមើលមុខនេះថ្នល់ផងបានទេលោកបកាយលោកកូនចៅមែនមកឲ្យស្តៀងគ្នាខ្ញុំមិនថ្នល់ដល់បានទេព្រោះសារទៅគេសម្បាខ្ញុំហៅប្រើជំនាញពីការបណ្ដោះខ្ញុំសូមសរសើរពីជំនួយសូមជំទាវមានអ្នកខ្លាចគឺគ្មានលោកអានាវិនមកគ្មានលោកអានាវិនគឺគ្មានអ្នកខ្លាចមានអ្នកខ្លាចដែរចង់ឲ្យលោកអានាវិនតាមប្រមាថចេញឯណាមានម្ដងដែរហ្នឹងហេគាត់ទៅសាក់លើមើលដែរណាសាក់អីទៅទៅសាក់កុំឲ្យមានពុកមាត់ពុកចង្ការណាមែនហេបងមក